នៅព្រឹកថ្ងៃទី26ខែមីនាឆ្នាំ2021នេះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន96អ្នកថែមទៀតដែលសុទ្ធតែជាករណីឆ្លងក្នុងសហគមន៍ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈយោងតាមសេចក្តីប្រកាសព័ត៌មានដែលអង្គភាពសារព័ត៌មាន SBM News ទទួលបាននៅមុននេះបន្តិចបានបញ្ជាក់ថាអ្នកឆ្លងសរុបមានចំនួន96អ្នកក្នុងនោះសុទ្ធតែជាការឆ្លងក្នុងសហគមន៍ក្រសួងសុខាភិបាលនៅថ្ងៃទី26ខែមីនាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសពីការព្យាបាលជំងឺ COVID-19 ចំនួន18អ្នកជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យផងដែរសូមបញ្ជាក់ជូនថាកិត្តត្រឹមព្រឹកវេលាម៉ោង 7:00 នាទីព្រឹកនៅថ្ងៃទី26ខែមីនាឆ្នាំ2021នេះកម្ពុជារកឃើញអ្នកឆ្លង COVID-19 សរុបចំនួន1968អ្នកក្នុងនោះអ្នកជាសះស្បើយចំនួន1074អ្នកនិងអ្នកកំពុងតែសម្រាប់ព្យាបាលចំនួន888អ្នកនិងស្លាប់ចំនួន8អ្នកម៉ែកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ Top 1 ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិកSketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ